ចាសសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរ Channel នាងខ្ញុំសូមលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងចេញថាពេលទៅឥណ្ឌាម៉ែសង្ឃឹមថាកូនពៅនឹងបានជាសះស្បើយវិញស្រាប់តែពេលម៉ែមកវិញម៉ែហៅកូនតាមចាសបងប្រុសភិរុនជាអ្នកទៅយកប្អូនមកវិញតាំងពីប្រទេសឥណ្ឌារហូតខណៈនេះកំពុងតែនៅប្រទេសថៃលោកតែងតែសែនព្រេនបាយទឹកនំចំណីតាំងពីចេញពីពេទ្យរហូតដោយក្នុងចិត្តផុសសារកំសត់រៀបរាប់រឿងអតីតកាលជាមួយប្អូនស្រីសំណប់ខ្លួនមិនគួរអាយុខ្លីបែបនេះទេលោកបានរៀបរាប់លើបណ្ដាញសង្គមថាប្អូនគាត់តែងតែចង់មកខ្មែរវិញព្រោះគ្មានអ្វីល្អជាងប្រទេសយើងទេគួរបញ្ជាក់ថាមុនទៅឥណ្ឌាប្អូនស្រីគាត់ធ្លាប់បានព្យាបាលនៅថៃអស់3ឆ្នាំទៅហើយលើពីនេះទៅទៀតលោកបានសរសេររៀបរាប់នៅក្នុង Facebook ទាំងអារម្មណ៍ក្តុកក្តួលនិងស្រពាប់ស្រពោនស្ទើរស្រក់ទឹកភ្នែកទៀតជាប់ជាមួយរូបភាពអ្នកម្ដាយលោកឪពុកថាពេលទៅម៉ែសង្ឃឹមថាកូនពៅនឹងបានជាសះស្បើយវិញពេលម៉ែមកវិញម៉ែហៅកូនតាមខ្យល់រហូតមកកូនពៅតាមម៉ែមកកូនម៉ែជួបកូនទៅផ្ទះជើងវិញគេកំពុងរងចាំកូនគ្រប់គ្នាពៅតាមម៉ែមកកូនពិតជាក្តុកក្តួលរោគពាកថ្លៃមិនបានទេតែបាត់បង់កូនពៅជាទីស្រឡាញ់ចេញពីទ្រូង